ន ឥឡូវសួរថាសិនឥឡូវមិនព្រមយើងទៅជជែកនៅកន្លែង ចាកន្លែងណាក៏បានដែរខ្ញុំអត់ខ្លាចទេព្រោះកូនខ្ញុំអត់មានដែរអាក្រក់កូនខ្ញុំប៉ូលីសបណ្ដាអត់ទេ អត់ទេទេវាអត់ទេធ្វើអីទេ ខ្ញុំต้องការដែរ ខ្ញុំថាដល់ធ្វើខុសហើយប៉ុន្តែមិញគាត់មិនធ្វើ ឥឡូវសួរគាត់ខុសអត់ទេឥឡូវឥឡូវគាត់ជួរួនកូនដែរអត់ធ្វើដល់ម៉ែកូនខ្ញុំនេះ តែឥឡូវខ្ញុំថាខ្ញុំខុសក៏បានខ្ញុំ ឃើញឃើញអត់ ជួរួនកូនដែរដល់វាបានអត់ជួរួនកូនដែរ អត់មានតែឯងមកសឹកអូនឯងដើរវាយកូនខ្ញុំនេះតា បងឯងហើយខ្ញុំស្ដាប់គាត់គាត់នៅបកកែ គាត់ដល់ម៉ែខាង ចាអូនខ្ញុំអត់ខុសមែន ឥឡូវខុសអត់ ហើយមិនដើរវាយកូន ឥឡូវវាខុសវាទទួលតែវាជីវាខុស វ៉ាទៅមិន ទេគាត់ដឹងទេ គាត់នៅទីសំខាន់ខ្ញុំចឹងទេ ហើយទៅសួរដល់មានកូនហ្នឹង មួយមួយយើងត្រូវសួរម៉ែអូគេសិនថាកូននឹងវាអាក្រក់ខ្លាំងអត់សួរសិន ឥឡូវចង់បញ្ចប់រឿងមួយណាម៉េចហើយខ្ញុំតែចង់ដល់ណាដល់ហើយកូនខ្ញុំខ្ញុំឲ្យជួជួតាំងកាជួតាំងអ្នកភូមិណាមកស្រុកនេះ ហើយដើរសួរខ្ញុំឲ្យដើរសួរអ្នកភូមិនេះបើកូនខ្ញុំឲ្យល្មើ ឥឡូវមានពេលនេះ នេះមេប៉ុងមកសិន មេ មកមកចូលមកសិន បាច់ទៅដល់ណា ចា តើតំណឹងមកមានអីទៅដល់មក ទៅ គាត់វាយកូនខ្ញុំកូនខ្ញុំជិះម៉ូតូទៅមិញលោកគាត់ចុះមកវាយកូនខ្ញុំ ចង់នាំទៅប៉ោះរត់ទៅទៅខ្លាច នាំទៅនាំទៅ ខ្ញុំអត់ខ្លាច នាំនាំទៅនាំនិយាយបែកដល់ ហ្នឹងហើយ លោកមានមើលដល់នេះលោកមានដល់និយាយ អូនឯងបើចង់ អាហ្នឹងវាយខ្ញុំខ្លាចទេតែគាត់តែជិះម៉ូតូប៉ុណ្ណឹងបើដាក់មកវាយកូន គាត់ជិះម៉ូតូវ៉ាហ្នឹងហើយ ជិះ ចូល ម៉ូតូមកដល់ដាក់វាយកូនខ្ញុំនេះ ហើយក៏មកវាសិស្សសិស្សក៏ដោយហើយក៏គាត់ជាសមត្ថកិច្ចមកដល់បាយខ្ញុំទៅមក ប្រាប់ឲ្យចុះប្រាប់ឲ្យចុះប្រាប់ធម្មតា ហ្នឹងហើយ បើឯងអត់មិនសួរ ហើយមានជីមានតាមមានពីបុកវាហើយអស់នៅមកដល់បាយខាង បើគាត់ប្រាប់ធម្មតាទៅមានអីហើយចាំបាច់វាយ លោកសួរមើលសួរទីណាមើលកូនខ្ញុំដែរ វាជីវ៉ាគាត់ហើយវាជីវ៉ាបាទវាដល់កូនហើយខ្ញុំជាម៉ែជាអូននៅនេះអញ្ចឹងឥឡូវមិនសួរថាឥឡូវនេះកូនគាត់មែនទេម៉ែចឹងទៅមកដល់មកវាយវាផាំង ប្រាប់ទៅប្រាប់ទៅ វាមាន ថា គាត់មើលទៀតដល់ណាមកដល់វាយវានឹង ល្មើសស្អីគេខ្លះខ្ញុំសួរថាល្មើសស្អីគេដល់ណាវាយកូនខ្ញុំខ្ញុំសួរប៉ុណ្ណឹងឯង តើឥឡូវទៅ វាយមនុស្សមួយមួយមានចេះវាយវាយមនុស្សអាមិនឆ្កែ ខ្ញុំក៏បានខ្លាចខ្ញុំគួរប្រា អត់មានកូនទេមិនបើមិនដឹងដឹងទៅវាយតិចវាយច្រើនហើយ តើឥឡូវទៅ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 និយាយនេះងំមកទៅទៅទៅមកនេះទៅខាងតែទៅ ហ្នឹងហើយ ហើយវា បើសុំចូលខ្ញុំវាយកូនខ្ញុំ ហើយវាគាត់ទទួលថាវាវ៉ាវាវ៉ាមែនវាទទួលខ្លួនខុសហើយ មេឆាប់ខ្ញុំបើសិនខ្ញុំពីក្បាលទៅដួល សួរពី ហើយវាគាត់ ឥឡូវនៅឯណាវ៉ានៅឯណា នៅឡើងផ្ទះ ឥឡូវចិត្តនេះ អឺពូ